ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានម្ហូបមួយមុខចង់បង្ហាញជូនបងប្អូនគឺសាច់ជ្រូកបំពងនិងទឹកជ្រលក់ជូរអែមសម្រាប់ទទួលទានជាមួយនំបញ្ចុកនិងបន្លែផ្សេងៗនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីរបៀបបំពងសាច់ជ្រូកបែបងាយៗចំណាយពេលតិចហើយសាច់ខាងក្រៅស្រួយល្អចំណែកខាងក្នុងវិញមានសភាពទន់ហើយឆ្ងាញ់ហើយខ្ញុំនឹងបង្ហាញអំពីរបៀបធ្វើទឹកជ្រលក់ជូរអែមដែលស្តៀងនឹងទឹកត្រីផ្អែមដែរប៉ុន្តែខ្ញុំអត់ប្រើទឹកត្រីនោះទេដូច្នេះដើម្បីដឹងច្បាស់សូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាថ្ងៃនេះខ្ញុំប្រើសាច់ជ្រូក3ជាន់ចំនួនកន្លះគីឡូយើងត្រូវហាន់វាជាដុំបន្ទះធំបន្តិចដើម្បីងាយស្រួលបំពងរួចហើយត្រូវដំខ្ទឹមស5កំពឹសនិងខ្ទឹមក្រហម3មើមតូចល្មមទុកវាមួយឡែកសិនបន្ទាប់មកទៀតយើងត្រូវដាក់ឆ្នាំងមួយដាំទឹកចំនួន1លីត្រពេលចាក់ទឹកចូលឆ្នាំងរួចហើយយើងត្រូវដាក់អំបិល1ស្លាបព្រាកាហ្វេនិងខ្ទឹមសខ្ទឹមក្រហមដែលយើងបានដំទុកអំបាញ់មិញចូលទាំងអស់រួចត្រូវដាំវាឲ្យពុះនៅពេលដែលទឹកពុះហើយយើងត្រូវដាក់សាច់ជ្រូកចូលស្រុះវាត្រឹមតែ30វិនាទីប៉ុណ្ណោះយើងអត់ស្ងោរវាឲ្យឆ្អិននោះទេគឺយើងស្រុះតែមួយភ្លែតប៉ុណ្ណោះការស្រុះសាច់បែបនេះជួយទប់ជាតិទឹកក្នុងសាច់កុំឲ្យចេញមកខាងក្រៅដូច្នេះពេលយើងយកវាទៅបំពងសាច់ខាងក្នុងនៅតែទន់អត់ស្ងួតឬក៏រឹងនោះទេបន្ទាប់ពីស្រុះរួចហើយយើងត្រូវស្រង់វាឡើងទុកឲ្យត្រជាក់បន្តិចរួចហើយសូមយកមកប្រឡាក់គ្រឿងដោយដាក់ទឹកប្រេងខ្យង1ស្លាបព្រាកាហ្វេកន្លះស្ករ1ចុងស្លាបព្រាកាហ្វេអំបិល1ចឹបនិងម្រេចបន្តិចបន្តួចរួចយើងត្រូវដាក់ម្សៅបំពងចំនួន2ស្លាបព្រាបាយពេញម្សៅបំពងម៉ាក់នេះងាយស្រួលរកទិញនៅតាមផ្សារឬក៏នៅតាមតូបលក់អីវ៉ាន់ផ្សេងៗហើយចុងក្រោយត្រូវដាក់ម្សៅពោត1ស្លាបព្រាកាហ្វេពេញរួចត្រូវច្របល់វាចូលគ្នាឲ្យសព្វក្នុងការបំពងសាច់ជ្រូកនេះខ្ញុំប្រើម្សៅតែបន្តិចប៉ុណ្ណោះដោយបងប្អូនឃើញបន្ទាប់ពីច្របល់ចូលគ្នារួចហើយម្សៅត្រូវជាប់នឹងសាច់តិចៗបែបនេះឥឡូវនេះយើងអាចយកសាច់ជ្រូកទៅបំពងបានដោយដាំប្រេងឲ្យក្តៅខ្លាំងជាមុនសិនរួចត្រូវដាក់សាច់ចូលម្ដងបន្តិចសូមបងប្អូនកុំដាក់វាចូលច្រើនពេកប្រសិនបើបងប្អូនមានប្រដាប់វាស់កម្ដៅប្រេងនេះត្រូវមានកម្ដៅចន្លោះពី160ទៅ170អង្សាដូច្នេះដោយសារប្រេងក្ដៅខ្លាំងការបំពងក៏មិនសូវចំណាយពេលយូរប៉ុន្មានដែរនៅពេលដែលសាច់ប្រែទៅជាក្រហមស្អាតបែបនេះយើងត្រូវប្រញាប់ដួសវាចេញភ្លាមកុំទុកឲ្យវាក្រៀមក្រោយពីយើងបានបំពងសាច់រួចរាល់អស់ហើយយើងត្រូវប្រើកន្ត្រងដួសកម្ទេចកម្ទីចេញពីប្រេងឲ្យអស់ហើយដាំប្រេងឲ្យក្តៅខ្លាំងម្ដងទៀតរួចត្រូវដាក់សាច់ជ្រូកដែលយើងបានបំពងរួចអំបាញ់មិញបំពងវាម្ដងទៀតជាលើកទី2លើកនេះបងប្អូនអាចដាក់ចូលម្ដងទាំងអស់ឬក៏ដាក់ត្រឹមតែពាក់កណ្ដាលសិនក៏បានអាស្រ័យទៅលើទំហំឆ្នាំងឬក៏ខ្ទះដែលបងប្អូនប្រើហើយវិធីនេះធ្វើឲ្យសាច់ដែលយើងបំពងកាន់តែស្រួយនៅពេលដែលសាច់ប្រែទៅជាក្រហមស្អាតហើយស្រួយល្មមតាមដែលបងប្អូនចង់បានហើយសូមដួសវាឡើងដាក់ក្នុងកញ្ច្រែងឬក៏ចង្អើរប៉ុន្តែសូមកុំដាក់ក្នុងចានដើម្បីកុំឲ្យសាច់ហប់ហើយសើមក្រោយពីបានបំពងសាច់រួចហើយយើងត្រូវងាកទៅធ្វើទឹកជ្រលក់វិញម្ដងទឹកជ្រលក់នេះមានរសជាតិជូរអែមដូចទឹកត្រីផ្អែមអញ្ចឹងប៉ុន្តែខ្ញុំប្រើទឹកស៊ីអ៊ីវជំនួសទឹកត្រីហើយវាមានរសជាតិឆ្ងាញ់ប្លែកដែលបងប្អូនអាចសាកល្បងបានយើងត្រូវវាល់ទឹកស៊ីអ៊ីវចំនួន1កែវតែបងប្អូនអាចប្រើខ្នាតអ្វីផ្សេងមកវាល់ក៏បានដែរដូចជាស្លាបព្រាវែកឬកូនចានជាដើមឲ្យបានចំនួន1ពេញរួចត្រូវវាល់ទឹកខ្មាស់ចំនួន1ពេញផងដែរចំណែកស្ករយើងត្រូវដាក់ចំនួន1ហើយថែមកន្លះទៀតធម្មតាពេលធ្វើទឹកត្រីផ្អែមយើងប្រើស្ករចំនួន2តែដោយសារទឹកស៊ីអ៊ីវអត់សូវប្រៃដូចទឹកត្រីយើងអាចដាក់ស្ករត្រឹម1កន្លះក៏បានហើយត្រូវដាក់អំបិល1ចឹបនិងទឹកចំនួន4រួចត្រូវកូរវាចូលគ្នាឲ្យសព្វរហូតទាល់តែស្កររលាយអស់ចុងក្រោយយើងត្រូវដាក់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសតាមចំណង់ចិត្តប៉ុន្តែបើដាក់កាន់តែច្រើនកាន់តែឆ្ងាញ់
ឥឡូវនេះគ្រឿងដែលយើងត្រូវធ្វើគឺឆ្អិនរួចរាល់អស់ហើយមានទាំងសាច់ជ្រូកបំពងហើយនិងទឹកជ្រលក់ផងដែរតែប៉ុណ្ណឹងយើងអាចរៀបចំទទួលទានបានហើយបងប្អូនអាចទទួលទានបន្ទាប់ជាមួយនឹងនំបញ្ចុកឬក៏បន្លែស្រស់ផ្សេងៗហើយសម្រាប់ម្ហូបមួយមុខនេះបងប្អូនក៏អាចពិសារួមជាមួយត្រីចំហុយផងដែរនៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើត្រីចំហុយបែបនេះដូច្នេះប្រសិនបើបងប្អូនចូលចិត្តសូមរងចាំតាមដានទស្សនាវីដេអូបន្ទាប់ទៀតវីដេអូថ្ងៃនេះចប់តែប៉ុណ្ណឹងខ្ញុំសង្ឃឹមថាបងប្អូនចូលចិត្តម្ហូបមួយមុខនេះហើយសាកល្បងធ្វើពិសាទាំងអស់គ្នាអរគុណច្រើនដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយ subscribe YouTube channel និងចុច like page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា